ខ្ញុំបកការណាខ្ញុំបាទសុខាសូមក្រាបថ្វាយបង្គំព្រះចារ្យអនុធិរៈគុព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកដែលកំពុងរង់ចាំតាមបានស្ដាប់កម្មវិធីក្តីសង្ឃឹមរបស់បច្ចុប្បន្នសម្បុកឃុំជាទីមេត្រីបាទនៅក្នុងការផ្សាយរបស់កម្មវិធីក្តីសង្ឃឹមនៅថ្ងៃនេះយើងមិនបានលើកយកនៅព័ត៌មានផ្សាយវិសពដងទេគឺយើងធ្វើការពិភាក្សាទុកមូលស្ដីអំពីយុវជននិងបញ្ហាព្រំដែនអសារនៅថ្ងៃនេះក្រុមយុវជនក្រុមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរបានផ្ដល់កិត្តិយសឲ្យកម្មវិធីក្តីសង្ឃឹមនៅធ្វើការពិភាក្សាជុំវិញនឹងបញ្ហាព្រំដែនដែលបានកើតឡើងនៅពេលបច្ចុប្បន្ននេះដូច្នេះដើម្បីជម្រាបជូនអនុអ្នកស្ដាប់អំពីឈ្មោះដែលយុវជនជើងចូលរួមគឺមានចំនួន3រូបគឺ1គឺប្អូនមួងសូនីទី2ប្អូនសួងនិពន្ធហើយទី3អូននៃពៅជើងចូលរួមនៅក្នុងការពិភាក្សានៅថ្ងៃនេះប៉ុន្តែគួរឲ្យសោកស្ដាយដែរមិនទាន់មិនបាននារីជើងចូលមកយុវតីដោយសារតែមានរវល់ដូច្នេះយើងពិភាក្សាសិតតែបរិបអនុជីវជនបាទជាកិច្ចចាប់ផ្ដើមនេះសូមជម្រាបសួរអូនទាំង3អ្នកតែម្ដងបាទបាទសូមជម្រាបសួរអរគុណដោយសារតែបងមកទទួលព័ត៌មានថាអូនសួងនិពន្ធហើយនឹងយុវជននៃពៅនេះបានជើញទៅក្នុងមើលព្រំដែនកាលពីថ្ងៃអាទិត្យទី28ហ្នឹងហើយមានបញ្ហាហើយបងប្អូនអរលោកអ្នកស្ដាប់ក៏បានតាមដានខាងប្រព័ន្ធផ្សព្វផ្សាយបានដឹងមួយចំនួនដែរពីបញ្ហាជំរងច្បាស់គ្នានៅពេលដែលយុវជននឹងប្រសងបានទៅដល់ព្រំដែននៅខេត្តស្វាយរៀងនោះដូច្នេះចង់ដឹងបន្ថែមទៀតដោយសារតែបងប្អូនបានជើញទៅដល់ក្នុងដល់ផ្ទាល់ចង់ឲ្យបងប្អូនព្រីប្រាប់ជូនអរលោកអ្នកស្ដាប់ថាហេតុការដំបូងហ្នឹងវាបណ្ដាលមកពីមូលហេតុអីបានជាមានបញ្ហាអញ្ចឹងកើតបានហើយសូមជូនទៅបងអូននេះតែម្ដងបងអូននេះពាន់តែម្ដងដោយសារបងអូនជើញទៅខាងនោះមានរោគរបួសផងដែរអបាទសូមជម្រាបសួរបងប្អូនជំនឿចិត្តដែលខ្ញុំសូមអរគុណសូមអបានជឿថានៅថ្ងៃព្រឹត្តិការណ៍ថ្ងៃទី28ខែខែមិថុនាឆ្នាំ2015នៅឯភូមិថ្លោឃុំថ្នោតស្រុកកំពង់រោងនៅមង្គលលក្ខលេខ203ដែលយុវជនជាបរតនិស្សិតបញ្ញវន្តនេះចូលរួមដើម្បីទៅធ្វើត្រួតពិនិត្យព្រំដែនដែលថាព្រំដែនមានការវៀតណាមមានការរំកិលចូលជ្រុងខាងកើតហ្នឹង3គីឡូដីជ្រុងខាងលិចហ្នឹង2គីឡូដីអញ្ចឹងណាហើយក៏បានគណៈបក្សសង្គ្រោះជាតិពីមុនហ្នឹងក៏បានទៅតាមដើរតាមផ្លូវហ្នឹងហើយទាហានខាងខ្មែរហ្នឹងក៏ឲ្យដើរតាមផ្លូវហ្នឹងដែរពីមុនណាមួយខែមុនប៉ុន្តែមកពីថ្ងៃទី28នេះយើងដើរតាមមកផ្លូវដល់ដែរហើយអ្វីដែលយើងធ្លាប់ទៅមុនហ្នឹងយើងបានទៅកន្លែងហ្នឹងដែរតែអាជ្ញាធរវៀតណាមហើយនឹងវិជាបរតវៀតណាមហាមឃាត់មិនឲ្យពួកយើងទៅអ្វីដែលផ្លូវដែលយើងធ្លាប់ដើរពីមុនអញ្ចឹងហើយនៅវិជាបរតខ្មែរនៅតែទៅដោយសារតែដើរនៅលើដីខ្មែរហើយបានវិជាបរតវៀតណាមមករុញច្រានរមូតប្រាក់អំពើហិង្សាលើវិជាបរតខ្មែរផ្សេងជាងគេគឺដំបូងគឺគេបាយខ្ញុំមុនតែម្ដងគេបាយផ្នែកហើយគេបាយកណ្ដាលខ្នងនៃគេតាត់ហ្នឹងហើយបានរៀបខាមរិនគាត់ដួលមកគេសំពងគាត់ពីលើវាសារអញ្ចឹងហើយយើងប្រាប់ថាឲ្យសុំឲ្យគាត់ហ្នឹងទៅឈរនៅលើព្រំដែនរបស់គាត់ហើយយើងសុំតែដើរទៅលើទឹកដីរបស់យើងសម្រាប់តែមើលព្រំដែនមកគូព្រំដែនមកគូលាក់203ហ្នឹងទេតែពួកគាត់ហាមគាត់មិនឲ្យទៅដាច់ខាតមានទាំងប៉ូលីសហើយនឹងអញ្ញាធរខ្មែរទាំងអស់ហ្នឹងគឺអត់បានជួយការពារប្រជាពលរដ្ឋខ្មែរដែលយើងឈរនៅលើដីខ្មែរសោះហ្នឹងគាត់អត់ដែរអើពើគាត់ថាមិនទទួលខុសត្រូវដោយសារតែយើងហ្នឹងមិនអីមិនបានផ្ដល់ដំណឹងឲ្យគាត់មុនអញ្ចឹងណាហើយយើងក្នុងនាមយើងជាប្រជាពលរដ្ឋហើយយើងមានសិទ្ធិក្នុងការដើរលើហើដើរ
ហើយនៅលើទឹកដីខ្មែរយើងយើងអាចបានជួនដំណឹងហេតុអីបានជាគាត់ដឹងហើយបានទៅឈរមើលដែរបាទខ្ញុំអត់យល់ពីបញ្ហានឹងដែរបើសិនជាគាត់មិនដឹងដំណឹងហេតុអីបានគាត់ត្រៀមទុកមុនសម្រាប់នៅកន្លែងព្រំដែនហ្នឹងចឹងណាជាការឆ្លើយមួយមិនទទួលខុសត្រូវបាទគាត់ថាមិនទទួលខុសត្រូវទេដែលសារតែយើងមិនផ្ដល់ដំណឹងឲ្យគាត់មុនហើយជាពិសេសទៅទៀតហ្នឹងគឺវៀតណាមបានបាយផ្ទុះផ្ទះគ្នាមកបានលេងសិតតែដំបងបាយនិគូលបាយអីមានកបិតកែកផងកបិតខ្លីផងមកបាយហើយអាញាធរវៀតណាមនោះអាមេក៏ភ្លើងឲ្យស្រាប់គេសម្លាប់យើងថាមិនបើគេនិយាយភាសាវៀតណាមណាដល់ដល់ពេលខ្លាំងឡើងទៅគេនិយាយថាបើសិនអ្នកឯងវាយវិជាប្រដ្ឋគេស្លាប់មួយគេនឹងបាញ់ចោលតែម្ដងបាទគេនឹងបាញ់ចោលតែម្ដងគេប្រើភាសាខ្មែរបាទគេប្រើភាសាខ្មែរវិញដែលគេនិយាយភាសាវៀតណាមមកយើងស្រាប់អត់បានចុះគេនិយាយភាសាខ្មែរទៅហ្មងអញ្ចឹងណាហើយក៏អត់មានឃើញអាញាធរអីខាងខ្មែរយើងអត់មានថាអូទប់ស្កាត់ឲ្យបងនៅទីសម្រុះសម្រួលគ្នាអត់មានសោះអត់មានសោះតែក្រោយពីបទ្រុះបត្រាស់គ្នានឹងមកមានធ្វើយ៉ាងដូចម្ដេចដើម្បីបញ្ចប់ស្ថានភាពលោកប្រាស់គ្នានឹងគឺអត់មានពិភាក្សាគ្នាទេគាត់ថាខាងរីខាមរិនគាត់បានហៅបងប្អូនជាប្រដ្ឋយើងមកប្រជុំគ្នាថាយើងទួយើងទៅមុខទេក៏មិនរួចដែរបើសារតែគីការគីរិក្បួនគីប៉ុនប៉ងវាយយើងថ្នាក់នឹងហើយយើងមិនអាចទៅមុខរួចទេយើងសុខចិត្តយករឿងនេះដើម្បីទៅនិយាយជាមួយរដ្ឋថាវិបាកឲ្យគាត់យកចិត្តទុកដាក់ពីបញ្ហាហ្នឹងណាប៉ុន្តែសម្រាប់ឆន្ទៈរបស់យុវជនជាសិស្សប្អូនតែម្ដងទៅទៅដោយសារគេឬក៏ឆន្ទៈរបស់យើងចង់ទៅខ្ញុំទៅនេះខ្ញុំទៅដោយឆន្ទៈរបស់ខ្ញុំផ្ទាល់ព្រោះខ្ញុំមានទួនាទីសម្រាប់សង្គមក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរហើយក៏ជាតំណាងក្នុងរសីរបស់នៅប្រទេសកម្ពុជាដែរអញ្ចឹងខ្ញុំមានទួនាទីសម្រាប់យល់ដឹងស្វែងយល់ដឹងទាំងអស់លើទឹកដីខ្មែរដែលពាក់ព័ន្ធជាមួយសង្គមខ្មែរសម្រាប់យុវជនអ្នកដតីទៀតវាមិនចាំដែរទៅដោយឆន្ទៈរបស់ខ្លួនឬមួយក៏ទៅតាមនយោបាយអត់ទេគេទៅដោយឆន្ទៈផ្ទាល់ខ្លួនទាំងអស់គ្រប់គ្នាណាបាទអរគុណសូមអរគុណដែលបានបង្ហើបទួលទ្រុះពីព្រឹត្តិការណ៍កាលពីថ្ងៃអាទិត្យកន្លងទៅនេះខ្ញុំសូមជម្រាបជូនអរលោកអ្នកស្ដាប់ថានៅក្នុងការផ្សាយផ្ទាល់នៅថ្ងៃនេះក៏បានឱកាសឲ្យលោកអ្នកនាងអញ្ជើញចូលរួមសាកសួរតាមប្រព័ន្ធទូរស័ព្ទផងដែរទៅកាន់បងប្អូនយុវជនទាក់ទងបញ្ហាព្រំដែននេះគឺទូរស័ព្ទខ្សែទី1 087750505ខ្សែទី2 093672105ហើយនៅខ្សែទៀត016458599មិនសិនជាលោកអ្នកមានចំណាប់អារម្មណ៍ចង់សួរសំណួរទៅកាន់យុវជនសូមជញ្ជើញចូលរួមដូច្នេះខ្ញុំមុននឹងទទួលសំណួរងាកទៅបងប្អូនបើវិញបងប្អូនទូនីតិរបស់យុវជននៅពេលនេះចាប់អារម្មណ៍ទៅលើបញ្ហាព្រំដែនហ្នឹងឬក៏មានបញ្ហាអីផ្សេងទៀតជាបឋមខ្ញុំបកការខ្ញុំបាទសូមក្រាបថ្វាយបង្គំបតារានុតារាគ្រប់អង្គហើយនឹងសូមគោរពជំរាបសួរពុកម៉ែបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់ថ្ងៃនេះដែរខ្ញុំបាទមានកិត្តិយសមែនទែនដែលវិជ្ជាសម្ពុខ្ញុំបានអញ្ជើញខ្ញុំបាទមកចូលរួមក្នុងកម្មវិធីក្តីសង្ឃឹមនេះហើយតែជាជ័យពិភាក្សាទៅលើប្រធានបទយុវជននិងព្រំដែននេះដែរបាទនៅក្នុងប្រទេសកម្ពុជាយើងមានបញ្ហាជាច្រើនដែលកំពុងជួបប្រទះនៅក្នុងពេលបច្ចុប្បន្នហើយយុវជនជាច្រើននៅក្នុងប្រទេសកម្ពុជាដែលគាត់មិនទាន់ទទួលបានព័ត៌មានឬក៏មិនទាន់មានការយកចិត្តទុកដាក់ទៅលើបញ្ហាទាំងអស់នេះទេហើយជាក់ស្ដែងយើងមិនមានតែបញ្ហាព្រំដែនមួយនេះទេគឺមានបញ្ហាបរិស្ថានឬបញ្ហាអំពើពុករលួយផ្សេងៗទៀតដែលយុវជនយើងត្រូវតែយល់ដឹង
ប៉ុន្តែនិយាយជារួមទៅបញ្ហាដែលធំបំផុតគឺបញ្ហាបូរណភាពទឹកដីពីព្រោះថាយើងរស់នៅសពថ្ងៃជាជនជាតិមួយដែលអាចមានឯករាជ្យបានគឺដោយសារមានទឹកដីមានបូរណភាពទឹកដីត្រង់ត្រូវហើយបើយើងសង្កេតទៅលើបញ្ហាបច្ចុប្បន្ននេះគឺយុវជនគួរតែចូលរួមស្វែងយល់ពីបញ្ហាព្រំដែននៅខាងមួយទេពីព្រោះថាសពថ្ងៃភាគីយួនគាត់បានរំលោភលើទឹកដីខ្មែរយើងខ្លាំងមែនទែនមិនថាតែនៅច្រកព្រំដែននៅកូព្រំដែនលេខ203នេះទេគឺនៅព្រំដែនផ្សេងផ្សេងទៀតមាននៅក្នុងខេត្តស្វាយរៀងខេត្តព្រៃវែងដូចជាខេត្តត្បូងឃ្មុំអីជាដើមហ្នឹងដែលធ្លាប់មានបញ្ហាពីមុនមកហើយនេះពួកគាត់មួយចំនួនគាត់មិនបានចូលរួមគិតគូរពីបញ្ហាព្រំដែនបញ្ហាសង្គមរបស់ហ្នឹងទេគឺគាត់គិតតែពីការសុបាយរៀងខ្លួនអីចឹងទៅការដើរលេងហើយបញ្ហានេះផងដែរបើសិនជាពជាយុវជនរបស់យើងគាត់នៅតែបន្តអាសកម្មភាពដែលមិនយល់ចិត្តទុកដាក់ជាមួយនឹងបញ្ហានេះទេខ្ញុំគិតថាប្រទេសយើងនឹងមានបញ្ហាកាន់តែធំឡើងធំឡើងបាទអរគុណអរគុណពៅដែលបានជួយជួយអរស្ដាប់នៃទីទូនទីរបស់យុវជនក្នុងសង្គមពេលបច្ចុប្បន្នខ្លះក៏បានគិតអំពីបញ្ហាជាតិនិងសង្គមនយោបាយចូលរួមនៅខ្លះក៏មិនបានគិតតើតើមានបញ្ហាគំនិតបាយក៏ទៅដល់ផ្លូវផ្សេងអញ្ចឹងណា